ដែលអាចនឹងទទួលបានសម្រាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆ្នោតប្រខេអេអភិសញ្ញោចិត្តហើយសំឡេងនៅអត្តបទបាក់ខ្លែកឆ្នោតបីមកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់តែអត្តបទទី1មានចំណងជើងថាពេលសវត្តចាញ់អាឡប៊ុំដំបងជាមួយតាន់ច័ន្ទសីមានៅព្រឹកស្អែកនេះបាទប្រិមត្តដោយដែលដឹងហើយគឺកញ្ញាតាន់ច័ន្ទសីមានឹងលើកព្រឹកសវត្តគឺជាកម្ពុជាតារាចម្រៀងនៅក្នុងព្រឹត្តិការណ៍ក្លាស៊ីនវត្រាដែលមហាជន
ឆ្នាំ 2021 នេះបានចង់ទៅជិះយកមកតាមដានលម្អិតបន្ថែមអត្ថបទទី2មានចំណងជើងថាទេពសំញាយឡានរស់ស្រយថ្ងៃមុនសោះឥឡូវនេះឈួនសវណ្ណឆៃបង្ហាញផ្ទះដ៏ធំមួយទៀតហើយបាទប្រិមត្តទាំងហើយឈួនសវណ្ណឆៃគឺជាតារាចម្រៀងដ៏មានប្រជាប្រិយភាពមួយរូបផងដែរឥឡូវនេះអ្នកនាងឈួនសវណ្ណឆៃបាទគាត់ចិនមករស់ស្រយទំនើបបាទប៉ិជាគួរឲ្យសរសើរមែនតើហើយអត្ថបទទី3មានចំណងជើងថាទឹកចិត្តមហាល្អដូចគ្នាអាចដំបណ្ឌិតមករទ្ធី ទទួលយកអំណោយលោកអុកញ៉ាទេវចិត្តនៅកូនខ្លាឃ្មុំមួយក្បាលបានចាំប្រិមត្តយើងមកតាមដានជាមួយខ្ញុំបាទនៅអត្ថបទទាំងនេះដោយតទៅពេលសវត្តចេញអាល់ប៊ុមដំបូងជាមួយតាន់ច័ន្ទសីមានៅព្រឹកស្អែកនេះដោយការសង្ស័យមែនវត្តមានរបស់កម្ពុជាតារាចម្រៀងលោកពេជ្រសវត្តក្នុងផលិតកម្មកាឡាក់ស៊ីនវត្រាច្បាស់ជាអ្នកគ្រប់គ្រងផលិតកម្មនិងរៀបចំឲ្យជឿនរួមគ្នាជាមួយតារាចម្រៀងណាម្នាក់ជាជាមិនខានឡើយ ហើយក្នុងនោះកញ្ញាតាន់ច័ន្ទសីមាគឺជាចម្រើសទី1ការតន្ទឹងរង់ចាំនេះនឹងចេញលទ្ធផលនៅស្អែកនេះហើយគឺពួកគេពិតជាចេញបទចម្រៀងរួមគ្នានៅស្អែកនេះតែម្ដងការបង្ហើបពីប្រភពច្បាស់ការមួយបទចម្រៀងដែលលោកពេជ្រសវត្តនិងកញ្ញាតាន់ច័ន្ទសីមាមានចំណងជើងថាកាត់ឆុងជាបទបែបអ្នកកន្ត្រាក់អារម្មណ៍ប្រភពដដែលបានបន្តឲ្យដឹងថាព្រឹត្តិការណ៍កាឡាស៊ីនវត្រាបានថតអង្វីចប់រួចរាល់ថ្មីៗនេះ ហើយក្រុមនឹងបង្ហោះលើឆានែលយូធូបរបស់ខ្លួននៅថ្ងៃស្អែកនេះតែម្ដងការចាប់ដៃគូនេះមិនមែនជារឿងចៃដន្យនោះឡើយលោកត្រាតែតារាចម្រៀងលំដាប់ដូចគ្នាទើបជាដៃគូរបស់លោកពេជ្រសវត្តតាន់ច័ន្ទសីមាវិញអាចចាត់ទុកថាជាកម្ពុជាតារាចម្រៀងវ័យក្មេងម្នាក់ដែរតាមតន្ន័យរបស់ផលិតកម្មកាឡាក់ស៊ីនវត្រាបញ្ចប់ចុងឆ្នាំនេះថាតារាវ័យក្មេងតាន់ច័ន្ទសីមាមានអ្នកទស្សនារហូតដល់ជាង5រយលានដងក្នុងមួយឆ្នាំ ដោយសន្ទុះខ្លាំងមិនគួរឲ្យជឿថាដាច់គេទាំងអស់ហេតុផលនេះហើយទើបតាន់ច័ន្ទសីមាមានឱកាសត្រូវបានលោកពេជ្រសវត្តសម្រាប់ចាត់ចាប់ដៃគូបង្កើតនៅអាល់ប៊ុមថ្មីបងប្អូនដឹងហើយថាលោកពេជ្រសវត្តគឺជាកម្ពុជាតារាចម្រៀងដែលខ្លាំងដូចជាផ្កាយនាំសំណាងនៅពេលដែលចាប់ដៃគូជាមួយនរណាម្នាក់តែងតែលេចធ្លោជានិច្ចតាន់ច័ន្ទសីមាវិញក៏មិនដូចដែរខ្លាំងរហូតគ្មានគូប្រៀបក្នុងឆ្នាំចុងក្រោយនេះយើងត្រូវចាំមើលថ
ហើយដឹងកញ្ញាតនចាំសីមានឹងចេញបទចម្រៀងលើកដំបូងគឺបទបាកាត់ឆុងដែលនឹងចេញនៅថ្ងៃទី21ម៉ោង7បាទចាំយើងចាំតាមដានទស្សនាមើលថាតើបទចម្រៀងនោះវាមានអត្ថន័យបែបណាហើយប្រយោគបែបណាបាទពេលមិនសូមបញ្ចប់អត្ថបទហ្នឹងហើយសូមតាមដានអត្ថបទមួយទៀតទៅតែសំញែងរថយន្តម៉ាករ៉ូសរ៉យថ្មីថ្មីឥឡូវឈួនសវណ្ណឆៃបង្ហាញផ្ទះដ៏ធំមួយទៀតហើយ បាទទោះមិនមែនជាតារាចម្រៀងដែលឈោះឈ្មោះលំដាប់ជើងមុខក៏ប៉ុន្តែតែឈួនសវណ្ណឆៃតែងតែធ្វើឲ្យមហាជនក៏ដូចជាមិត្តភក្តិមានការចាប់អារម្មណ៍ខ្លាំងព្រោះជារឿយៗនាងតែងតែបង្ហាញពីភាពហ៊ឺហាតាមរយៈការប្រើប្រាស់សម្ភារៈទំនើបៗដែលមានតម្លៃខ្ពស់គួរឲ្យសរសើរគេចាំបានថាឈួនសវណ្ណឆៃទើបនឹងបង្ហាញយន្តសេរីទំនើបម៉ាករ៉ូសរ៉យដែលមានតម្លៃក្បាលលានដុល្លារមិនបានប្រមាណផងពេលនេះតារាចម្រៀងរូបនេះបានបង្ហា
ីភាពមានបានរបស់តារាចម្រៀងរូបនេះជាខ្លាំងក្នុងនោះក៏មានការលើកឡើងថាក្រៅពីមានអាជីពជាតារាចម្រៀងជួនសវណ្ណឆៃមានមុខរបរក្រៀកក្រៀកនៅក្នុងដៃដែលមានដូចជាបើកកសិដ្ឋានចិញ្ចឹមជ្រូកនិងអចលនទ្រព្យជាដើមយ៉ាងណាមិញមហាជនគិតថានេះអាចជាមូលហេតុដែលធ្វើឲ្យតារាចម្រៀងឈួនសវណ្ណឆៃហាយសូខ្លាំងបែបនេះត្បិតមានជីវភាពខ្ពស់ត្រដែតបែបនេះក៏ពិតមែនតែឈួនសវណ្ណឆៃនៅតែបន្តអាជីពសិល្បៈដដែលអ្វីកាន់តែច្រើនតែបើក្រឡេកមកមើលសម្រាប់ឈួនសវណ្ណឆៃនៅតែស្រស់ស្អាតនិងលេចធ្លោរហូតដល់មានការលើកឡើងពីសំណាក់អ្នកនៅក្នុងនិងកាយសិល្បៈថាឈួនសវណ្ណឆៃកាន់តែក្មេងស្រស់ស្អាតជាងមុនទៅទៀតបាទទោះបីនាងមានកូនពេញវ័យជំទង់ទៅហើយបាទប្រិមត្តនេះគឺតកតងនឹងតារាចម្រៀងបាទឈួនសវណ្ណឆៃក
รอยปีบานบังไฮบารัดกันสริตุ่มเติบมารัสรอยบากต้องเลียนดลาไฮนุบาอะไรนี่บานบังกำปองแต่บังไฮแต่บากำปองแต่สางซ่องบาปจีเราไปบันเต้นบาตกใจตรงกลางนี้บาไปมัดจอมประจับอัตบัตนั่งไงยังมาตามดานเลยอัตบัตมากิดตัดเช็ดมาให้ออกดึกนี้อาจจะดำบัดดัดมองดัดทีจะตัวยกอ่ำน้อยรบอาจจะดำรบอาจจะดำตีไปเช็ดในกองคลาขมุ่งบุกบ้านนัดไงนี่ได้อาจจะดำบัดดัดมองดัดทีบานบังหอซาดังท้าปักไงสายตีดับประมุ่ยคายมักกระชั้นปีปอนมาพิมุ่ยบานตัวอ่ำน้อยปีขมุ่ยตีไปเช็ดได้บานนำยกกองดับบ้านนำยกในกองคลาขมุ่งบุกบ้านสัตว์ตัวบุกบ้านนั่งสัตว์สวามปีกบ้านสำหรับเอขยมยกเตยจังจังใบใบถ่ายเดาซากาปีตกในขนมส่วนสัตว์ขนมดับบอลอ่ะผีละกะเซติจอมองรถที่สันใจขนมลูกผ่องได้ขมุ้ยกับบานเอาเครื่องสำมัดจุจราลผ่องได้ปูนังมิงเวียนตายประหกตักประหกนังตักไตรจูนขมุ้ยเวียนตายปนอปูนังมิงสมจูนปูเอาขมุ้ยจุดตายประเทศปตโปตั้งพรำประกากับใบเคลียร์เคลียร์ไล่บาปมัดในเกจตองดังบาลูกออกงาจัดพอตั้งปีบาเมียนโดยเจบาลูกออกงามองรถที่หาดังลูกออกงาตีวิจัดบานบาบางโจดำเนาขึ้นในตะวันตะมอกบาปเชลออมันแตนอากรณ์ประมาทสำหรับการตามด้านเทศนาในอัตบัตบาคล้ายๆอย่างนี้